ចា Good morning បងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះមកបេះអូក្រានៅចុងរដូវដែរហើយចាប៉ុន្តែអូក្រាហ្នឹងផ្លែនោះផ្លែគ្មានទីបញ្ចប់ហ្មងហើយខ្ញុំដូចចង់ខ្លាចអូក្រាហ្នឹងហ្មងវាផ្លែអត់ចប់វាលូតទៅលើទៅខ្ញុំយកចដាទៅដាក់ណាបងប្អូនល្អណាស់ថៃថៃនេះដាំបានពីអាទិត្យអូនេះតោះពីដាំបានពីអាទិត្យទៅនេះឡើងប្រហែលជា2អង្ជីហើយប្រហែលជា2 3ទឹកហើយតើនេះបេះអូក្រាចុងនេះបើផ្លែនោះផ្លែដល់ហើយនេះនឹងជាលូតទៅដល់ណាទៀតទេនេះមើលមេឃដូចជាចង់អត់ស្រួលហ្មងមេឃហ្នឹងមើលនេះមួយនេះជិតទុំហ្នឹងនេះឃើញទេទុកពូជបានហើយបងប្អូនអើយនេះផ្លែច្រើនណាស់នៅកន្លែងហ្នឹងឃើញតែរៀងទៀបចឹងប៉ុន្តែផ្លែច្រើនណាស់ហើយងាកមកខាងឆ្វេងហ្នឹងក៏ផ្លែច្រើនដែរមើលនោះខ្ពស់ខ្ពស់ហ្នឹងពូហ្នឹងតើទៅឈូងខ្លាំងតើយ៉ាអើយអូក្រានេះខ្ញុំបេះដូចបើឡើយនោះវារៀងតិចមើលបងធំណាអត់មានខ្លាចណាបន្តិចឡើងកជិបជិបទៅខ្ញុំគ្រាន់តែបេះទៅអ
chrol này này, mày có phê lại, mày mở, tên này phải play nó play đó lại này, mở khăn này đâu, đang cần đánh món á, đi mà chấm hiên tì đây này, cái gì, chưa nào hết nè, người ta đi ỏi á nè. Nè xoay. Đây là ổ chai làm xui khí nhau món nè. Và đây là ổ nè. Thông thông mà, bàn đi à. Cả cho cải láng khát trong khát đá bật thơm mớ nè đám phân phóng này thấy nhé. Hi. I'm a...